ពុះខ្សែភាពយន្តទៀតតែមកដល់ថ្មីជាចំណងដៃប្រចាំពាក់កណ្ដាលឆ្នាំ2013ដែលប្រមូលផ្ដុំដោយតារាជើងចាស់ល្បីៗប្រចាំប្រទេសសិង្ហបុរីរឿងនេះឬគូខ្ញុំបើមិនជាលឺនិស័យតើជាលឺអ្វីមនុស្សពេញមួយពិភពលោកហេតុអ្វីខ្ញុំស្រឡាញ់តែអ្នកសារភាពយន្តមនោសញ្ចេតនាស្នេហាបែបកំប្លែងស្ដែងចេញពីតត្តភាពក្នុងសង្គមមកដុំដោយការប្រកួតប្រជែងមិនចេះចប់មិនចេះហើយទទួលសិទ្ធិបដាច់មុខដោយក្រុមហ៊ុន PTC TVរឿងនេះឬគូខ្ញុំមានផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃនៅវេលាម៉ោង12ថ្ងៃត្រង់និងម៉ោង9យប់នៅលើកញ្ចក់ទូរទស្សន៍ខ្សែការប្រតិភ្នីភ្នំពេញតែមួយគត់គឺប៉ុស្តិ៍លេខ9